យេស៊ូទៅសួស្តីអ្នកនរគ្នាថ្ងៃហ្នឹងគឺខ្ញុំនឹងមក review ទៅតងនឹងការធ្វើទៅលើ Laravel review ទៅលើ Laravel project midterm អញ្ចឹងអឺនៅក្នុងហ្នឹងចំណុចទី1ដែលយើងធ្វើនោះគឺនោះគឺទី1គឺយើង create project ទៅលើ Laravel របស់យើងតែយើង create project របៀបម៉េចអញ្ចឹងអានេះដោយសារតែអានេះវា project ចាស់ខ្ញុំទេហើយខ្ញុំ CD ចេញវាចេញហើយខ្ញុំនឹង create project ដោយប្រើប្រាស់នៅ command អញ្ចឹងខ្ញុំប្រើ composer create project laravel/laravel ហើយខ្ញុំដាក់ឈ្មោះថា go 2 SU 1423 OK ហ្នឹងឯងខ្ញុំនឹងបង្កើត project ហ្នឹងអឺចាំវាបន្តិចវានឹង run វាយូរបន្តិចអី OK នេះគឺមានន័យថាបង្កើត project អីហើយ create user table create user cache ចោ OK ឥឡូវខ្ញុំនឹងទៅបើក project នឹងឲ្យអ្នកនេះមើលនេះនេះគឺជា project ហ្នឹងហើយខ្ញុំ start ជាមួយនឹងបើក controller អីចឹងទៅឈប់ចាំបន្តិច OK នេះគឺជា project ដែលយើងបានបង្កើតហើយដែលមានឈ្មោះថា copy SU1423 ហើយនៅហ្នឹងគឺចឹងនៅហ្នឹងគឺយើងនឹងទី2គឺយើងនឹងធ្វើការ configuration migration OK អានេះវាជា default ឲ្យយើងទេ OK នេះយើងនឹងធ្វើការ migration database ដែលយើងនឹងធ្វើ migration ចូលទៅកាន់ MySQL ដែលយើងបង្កើតនេះ OK ហើយឥឡូវខ្ញុំសូមទៅមើលនៅ .env ហើយកន្លែងហ្នឹងដែរគឺជាកន្លែងដែលយើងត្រូវទៅធ្វើ database migration អញ្ចឹងគឺយើងចូលកន្លែងហ្នឹងហើយទៅឲ្យ .db database គឺកន្លែងនេះខ្ញុំសូមដាក់ថា MySQL ហើយកន្លែង Laravel នេះគឺខ្ញុំសូមដាក់ថាឈ្មោះរបស់ខ្ញុំទៅគឺដាក់ថា booking bus ឥឡូវយើងដាក់ថា booking bus OK password របស់ខ្ញុំដូចជា1 2 3 4 5នេះជា password របស់ខ្ញុំហើយបន្តមកទៀតគឺខ្ញុំចូលទៅកាន់ database ខ្ញុំយកពាក្យថា config នេះ config database ហើយនេះ MySQL របស់យើង env db url database ណា database របស់ខ្ញុំគឺខ្ញុំដាក់មិនគឺខ្ញុំដាក់ថា booking bus password របស់ខ្ញុំគឺខ្ញុំដាក់1 2 3 4 5ប៉ុណ្ណឹង OK ឥឡូវយើងនឹងទៅធ្វើការ config ហើយយើងនឹងទៅធ្វើការចូលទៅ database នឹងទាំងអស់គ្នាយើងនឹងទៅវាយ command ទាំងអស់គ្នា OK ឥឡូវដើម្បីយើងអាចធ្វើការ migration បានគឺយើងត្រូវវាយ command ថា php artisan ហើយខ្ញុំនឹងវាយពាក្យថា migrate នេះ វាដាក់ថា nothing to migrate because ខ្ញុំបានណា migration នឹងមិញហើយអីដែលវាចេញមកពីនេះអញ្ចឹងបើសិនយើងចង់ដឹងថាតើការ migration របស់យើងនឹងវាមានអីគេខ្លះអញ្ចឹងយើងអាចចូលមកមើលកន្លែងនេះហើយអានេះអាចចូលមើលមិញខ្ញុំដាក់ទៅ booking បាសចូលដាក់ table នេះមកវា load ពីនៅ migration នេះ migration គេហៅនេះ migration អញ្ចឹងមានន័យថាវាចូលហើយវាបាន migration ហើយហើយចឹងណាអានេះរបស់យើងគឺយ៉ាយើងបានធ្វើការ migration ទៅលើវាហើយហើយបន្តមកទៀតគឺអឺ create MVC using network controller, customer controller, product controller និង category controller អញ្ចឹងខ្ញុំនឹងទៅបង្កខ្ញុំភ្លេចបានអ្នកនរគ្នាមើលថាតើរបស់យើងនឹងវាដើរអត់នេះអឺ server នេះ Laravel របស់យើងគឺវាដើរធម្មតាដែរដោយសារខ្ញុំ zoom ខ្លាំងពេកនេះ Laravel របស់យើងគឺដើរធម្មតាអញ្ចឹងខ្ញុំនឹងទៅតកតងជាមួយនឹងការ create នៅ controller អញ្ចឹងដើម្បីនៃការ create controller របស់យើងឥឡូវខ្ញុំសូមថា customer controller, product controller និង category controller អញ្ចឹងអឺ customer controller, product controller និង category controller ដើម្បីយើងធ្វើការនឹងបានគឺខ្ញុំសូមសរសេរថាអឺ PHP artisan make controller ហើយខ្ញុំដាក់ឈ្មោះថា category controller ឥឡូវខ្ញុំដាក់ category មក OK successful ខ្ញុំនឹងទៅបង្កើត controller មួយទៀតដែលមានឈ្មោះថា customer controller ខ្ញុំដាក់ថា customer controller អូសំទោសអឺខ្ញុំច្រឡំសរសេរដក clear ចឹង OK អូ OK នេះគឺជា customer controller OK ឥឡូវវាចេញមួយទៀតឥឡូវយើងទៅបង្កើតមួយទៀតដែលមានឈ្មោះថា product controller ការសរសេរ command ផងដែរគឺវានៅក្នុងការ create controller គឺយើង create បានតែម្ដងមួយទេដោយសារតែ controller ហ្នឹងគឺយើងអាចភ្ជាប់វាដើម្បីទៅ run នៅក្នុង route ក៏បានដែរហ្នឹងហើយហ្នឹង controller អញ្ចឹងនេះគឺយើងបាន controller ប៉ុណ្ណឹងហើយឥឡូវហ្នឹងគឺយើងនឹងទៅ create នៅ model ម្ដងតើការ create model របស់យើងហ្នឹងគឺគេ create បែបម៉េចទៅចឹងយើងមាន customer, product ហើយនិង category ហើយនិង user OK អញ្ចឹងការច្រឡំចូល database ឥឡូវខ្ញុំ clear ចោលហ្មងទៅហើយខ្ញុំ control J មកសាមីមកឥឡូវខ្ញុំនឹង create ទៅ model PHP artisan make model ខ្ញុំសូមដាក់ឈ្មោះថា user OK model user ហ្នឹងវា exist ហើយនេះ user គឺមានហើយ OK ឥឡូវខ្ញុំនឹងបង្កើតនៅ PHP artisan make model ហើយខ្ញុំដាក់ឈ្មោះថាអឺ category មួយទៀតខ្ញុំនឹងបង្កើតដោយដាក់ឈ្មោះថា product មួយទៀតខ្ញុំនឹងបង្កើតដែលដាក់ឈ្មោះថា customer នេះគឺជាការបង្កើតនៅ model ឥឡូវខ្ញុំសូម clear ចោលមួយសិនហើយខ្ញុំនឹងបង្កើតមួយទៀតគឺយើងនឹងបង្កើត view អញ្ចឹង PHP ការបង្កើត view មិនមែនជាការបង្កើត view នៅក្នុង database ដែលយើងបង្កើតដោយ create view អញ្ចឹងទេអានេះគឺ view ផ្សេង view នេះគឺយើងប្រើប្រាស់សំខាន់នៅពេលដែលយើងអឺ link ជាមួយនឹង route ដើម្បីចូលទៅ run project របស់យើងអញ្ចឹង PHP artisan ហើយខ្ញុំដាក់ថា make view ហើយខ្ញុំដាក់ឈ្មោះ view ដំបូងរបស់យើងមានឈ្មោះថា employees. នេះគឺវាដើរហើយ view employee របស់យើងឥឡូវខ្ញុំសរសេរ view មួយទៀតដែលវាមានឈ្មោះថា product OK product របស់យើងដើរហើយឥឡូវ view មួយទៀតមានឈ្មោះថា category OK ដើរដូចគ្នាឥឡូវសំមួយទៀតគឺមានឈ្មោះថា user ឈ្មោះថា user OK នេះ view យើងគឺដើរហើយឥឡូវវាស្អីយើងចង់មើល view របស់យើងនេះអ្នកនរអាចចូលមើលកន្លែងនេះបាននេះ refresh មួយមកមានហ្នឹងនេះចំពោះ model គឺមាន category customer product user view មានអានេះសូមបាត់ចោល config ទេ view ដើម្បីមើល view ចូល resource ហើយចូល view នេះ view របស់យើង view ដែលបង្កើតដំបូងគេគឺ welcome អានេះគឺ default ទេយើងមើលនេះ controller របស់យើងគឺមាន4ដែរណា product customer controller ហើយនិង category controller នេះគឺជា default ទេហើយអស់ហើយតើតោងជាមួយនឹងការបង្កើតទៅលើ view ហើយនឹងmodel និង controller link route view into static home page ឥឡូវយើងនឹង link route view ទៅ home page OK អញ្ចឹងតើយើងគួរធ្វើដូចម្ដេចទៅដើម្បីយើងអាចចូលទៅ link route view into static home page នេះគឺមានន័យថា link តាម view link តាម view ឥឡូវរបៀប link អញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំនឹងចូលទៅកាន់នេះដើម្បីខ្ញុំ copy នៅ index HTML ខ្ញុំសូមពាក្យយកពាក្យថា copy ហើយខ្ញុំចូលទៅកាន់ visual របស់ខ្ញុំវិញហើយខ្ញុំនឹងឧទាហរណ៍ថាខ្ញុំនឹងដាក់នៅក្នុងនេះចុះខ្ញុំសូមដាក់នៅក្នុង employee ចុះការ link view គឺមាន2ការ link គឺមាន2ដើម្បីយើងអាច run បានទីមួយគឺយើង link តាមរយៈ route ហើយយើងចូល web PHP នេះហើយគឺយើងគ្រាន់តែដាក់ឈ្មោះមកបានហើយប៉ុន្តែមួយទៀតគឺយើងអាច link តាម controller ប៉ុន្តែដោយសារតែអីគេដោយសារតែនៅក្នុងលក្ខខណ្ឌដែលលោកគ្រូដាក់ឲ្យនេះគឺយើងនឹង link តាមរយៈ route ដែលតាម view ឯងមិនមែនជា controller ឯងអញ្ចឹងខ្ញុំនឹងបង្ហាញវិធីសាស្ត្រគឺ run តាម view អញ្ចឹងខ្ញុំនឹង save all មួយសិនហើយខ្ញុំចូល web PHP កន្លែងនេះគឺខ្ញុំសរសេរថា employee ដោយសារគេដោយសារតែយើងបោះមិញហ្នឹងគឺយើងបោះចូលទៅ employee.blade អញ្ចឹងកន្លែងនេះគឺខ្ញុំដាក់ថា employee ហើយខ្ញុំបានដាក់ slide ទេខ្ញុំអត់កែអីច្រើនទេខ្ញុំដាក់តែប៉ុណ្្នឹងឯងហើយខ្ញុំនឹងសាក run project ឲ្យឥឡូវខ្ញុំសុំ clear មួយសិននេះហើយខ្ញុំដាក់ employee ហ្នឹងហើយខ្ញុំ save all មួយសិនហើយតោះមកខ្ញុំសាក run project នៅ PHP artisan serve នេះគឺ project យើង run នេះពេលចូលមកគឺវា load form bootstrap មួយដែលយើង copy នៅចេញមកពី GitHub មិនហ្នឹងអញ្ចឹងនេះគឺជាការ link route view បន្ទាប់ពីហ្នឹងហើយគឺឥឡូវយើងចូលមកមើលថាតើនឹងធ្វើគេបន្តទៀតគឺការ push source code Laravel into GitHub យើងនឹង push source code ទៅ GitHub តែវា push មិនអញ្ចឹងដើម្បី push បានយើងត្រូវមាន GitHub សិន GitHub account របស់យើងអានេះដែលជារបស់ដែលខ្ញុំធ្លាប់ push ហើយគឺមាន Todo app Paper Scissor testing log mastering អីចឹងទៅអញ្ចឹងដើម្បី push គឺ OK ឥឡូវអានេះយើងនៅ home ហើយខ្ញុំនឹងបង្កើត repository មួយទៀតដែលខ្ញុំដាក់សូមដាក់ឈ្មោះថា Lara ហើយខ្ញុំដាក់ថា SU 1423 OK description ខ្ញុំអត់ដាក់ទេ private ខ្ញុំអត់ទេ readme file ក៏ខ្ញុំមិនឥឡូវដាក់កដាស់ណាដាក់ readme file មួយទៅហើយ OK ឥឡូវខ្ញុំគឺ repository ទៅមួយនេះគឺជា repository ដែលមានអីទាំងអស់មានតែមួយទេ readme.md យើងអត់ទាន់បាន push ចូលទៅ Laravel 1423ទេអញ្ចឹងខ្ញុំនឹងធ្វើការ push ចូលតែយើង push មិនអញ្ចឹងយើងនឹងទៅធ្វើការ push ទាំងអស់គ្នាដោយប្រើប្រាស់ Visual Studio Code ខ្ញុំសូមប្រើប្រាស់នៅ command ចុះ OK អញ្ចឹងជាដំបូងអ្វីដែលយើងត្រូវការធ្វើហ្នឹងគឺយើងត្រូវការ push អានេះអាដែលនៅក្នុង group នេះចូលទៅអញ្ចឹងដើម្បីយើង push បានគឺយើងត្រូវធ្វើគេទី1បើយើងគឺយើងត្រូវស្គាល់ថាវិធីការទី1គឺ username និង account របស់យើងជា global ដោយសារគេដោយសារយើងបើសិនយើងទៅតែជា first push គឺវាអត់បាន authorize ទេអញ្ចឹងគឺយើងត្រូវការអញ្ចឹងខ្ញុំនឹងវាយ command។ OK ឥឡូវខ្ញុំបានសរសេរនៅការបាទមួយចំនួននៅលើនេះអញ្ចឹងឥឡូវគឺខ្ញុំនឹងធ្វើការធ្វើវាទៅហើយនេះគឺ git config ខ្ញុំសុំ copy នេះដាក់ចូលហ្មងទៅវាលឿនដោយសារខ្ញុំបានសរសេរវាឲ្យម្ដងហើយហើយមួយទៀតខ្ញុំសូមសរសេរដាក់អានេះហ្មងទៅវាជានេះណាគឺខ្ញុំដាក់ចូល Gmail របស់ខ្ញុំហើយបន្ទាប់មកខ្ញុំសារ git init មើល git init នេះ repository OK empty ទេតមកទៀតគឺខ្ញុំនឹងធ្វើការអានេះដែលយើង new git repository ហើយឥឡូវខ្ញុំសាកមើល git status របស់ខ្ញុំតែខ្ញុំបាន push អីគេខ្លះហើយគឺអត់មានអីទេគឺនេះគឺ no commit yet មានន័យថាយើងអត់បាន commit ចូលទេឥឡូវយើងសាបង្កើតនៅ readme មួយទៀត។ OK ឥឡូវខ្ញុំសាកមើល readme អូ readme យើងច្រើនណាស់ឥឡូវខ្ញុំសាក git commit ហើយខ្ញុំសាកនេះគឺជារបៀប commit មើលបាននេះគឺ how to commit ហើយខ្ញុំដាក់ថាឥឡូវយើងចង់ commit ទាំងអស់ commit ទាំងអស់ហ្មងទៅយើងអាចដាក់ថា git add dot នេះថាយើង commit ហើយយើង commit ចូលយកយើងលក្ខណៈថាយើង commit ចូលទៅហ្មងណាហើយបន្ទាប់ពី commit ហើយខ្ញុំនឹងសាក check ទៅមើល git status របស់ខ្ញុំឥឡូវខ្ញុំដាក់ថា git ខ្ញុំសាសិនទៅខ្ញុំថាឥឡូវខ្ញុំ commit ទៅមើល git commit .m ហើយខ្ញុំដាក់ថាខ្ញុំសូម copy អានេះហ្មងទៅហើយខ្ញុំដាក់ចូលនេះហ្មងទៅអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំសូមលុបអាក្រោយចោល git commit .m ហើយខ្ញុំដាក់ថាកន្លែងនេះខ្ញុំដាក់ថា first commit ចឹងទៅហើយខ្ញុំសាកបានណាអូ OK did not any file។ OK ខ្ញុំសុំទោសសាមីសុំទោសដោយសារតែមានកន្លែងទៅនេះ error នេះខ្ញុំច្រឡំដាក់ add តែពិត add ហ្នឹងគឺយើងទៅ add បើសិនជាយើងប្រើ add គឺយើងប្រើ add file តែដោយសារតែហេតុអីបានខ្ញុំអត់ commit readme ដោយសារតែខ្ញុំបានដាក់ readme មួយឯងពេលខ្ញុំបង្កើតមកអញ្ចឹងទៅខ្ញុំគិតដាក់ readme មួយទៀតនេះគឺជាការ commit របស់យើងចូលទៅឯនេះហ្នឹងគឺជាការ commit របស់យើងចូលទៅកាន់ GitHub។ ឥឡូវថាខ្ញុំ check មើល branch របស់ខ្ញុំនេះគឺជាការ check branch git branch.m មែនឥឡូវខ្ញុំមើល branch របស់ខ្ញុំ branch ហ្នឹងអីគេ branch ហ្នឹងកន្លែងនេះនេះកន្លែង branch ឈប់នេះកន្លែងនេះ branch យើងអាចបង្កើត branch បានទៀតដែលយើងប្រើប្រាស់នៅ command git branch ហើយយើង git new branch ហើយបន្តមកយើងដាក់ថានេះ git branch name ថ្មីអញ្ចឹងទៅតែខ្ញុំអត់ទេគឺខ្ញុំមើលទៅលើ main របស់ខ្ញុំ។ OK បន្ទាប់ពីនឹងហើយគឺខ្ញុំនឹងធ្វើការ push source code ទៅអញ្ចឹងដើម្បី push បានគឺខ្ញុំសូមប្រើកន្លែងទៅនេះ origin ហើយខ្ញុំដាក់ branch របស់ខ្ញុំនេះឥឡូវខ្ញុំមុន push គឺខ្ញុំបើសូមប្រើ git remote សិន remote URL របស់ខ្ញុំ URL របស់ខ្ញុំគឺខ្ញុំនឹងទៅយកអំពីយកពី GitHub របស់ខ្ញុំអញ្ចឹងខ្ញុំដាក់ថានេះឥឡូវខ្ញុំយកនេះមកទៅOK ឥឡូវខ្ញុំសូមដាក់ នេះគឺយើងខ្ញុំ add ឲ្យ agenda ហើយតមកគឺខ្ញុំដាក់ថានេះខ្ញុំ push set up trim មួយសិននេះតែ branch របស់យើងហ្នឹងគឺ main អញ្ចឹងយើងត្រូវដាក់កន្លែង branch របស់យើង main ដោយសារគេអាលើហ្នឹង main បាទ rejected main file wait អូកន្លែងហ្នឹងគឺខ្ញុំដាក់OK ឥឡូវខ្ញុំ push សាមីខ្ញុំដាក់ថា main OK ចាំមើលវាចូល OK វាអត់ចូលទេដោយសារអឺចាំតិច push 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 ខ្ញុំសុំ clear ចោលសិនហើយខ្ញុំសើអាសាមី git push នេះអ្នកនរគ្នាដោយសារតែខ្ញុំមកបាន pull ចឹងទៅខ្ញុំត្រូវការ push សាមីអញ្ចឹងខ្ញុំបង្កើត branch ថ្មីដើម្បី push ទៅ main អញ្ចឹងខ្ញុំបង្កើត feature branch ជា file branch ថ្មីហើយខ្ញុំនឹង push source code ទាំងអស់ហ្នឹងចូលទៅកាន់នេះ GitHub របស់ខ្ញុំដែលមានឈ្មោះថា Lavazu ហ្នឹងនេះអ្នកនរគ្នាអាចមើលបាននេះ Lavazu SU 1423នេះអ្នកនរគ្នាឃើញហើយនេះ active branch គឺ feature branch អាហ្នឹងមានន័យថា branch របស់យើងហ្នឹងនៅគណៈថានេះខ្ញុំ commit ហើយហើយនេះ initial commit OK តែប៉ុណ្្នឹងទេអាហ្នឹងតកតងនឹង commit ហើយនឹងតាម branch ហើយហ្នឹងគឺខ្ញុំ push ចូលទៅហើយ OK នេះអ្នកនេះអាចមើលបាននេះ OK នេះគឺជាការ push ចូលទៅកាន់ GitHub នេះយើងមិនហ្នឹងដោយសារខ្ញុំ push ចូលទៅ feature branch អញ្ចឹងនេះគឺវានៅ feature branch នេះគឺជា code យើងដែលយើង push ហើយនេះគឺជា commit commit ហ្នឹងមានន័យថាយើង commit ចូលហ្នឹងវាដូច commit ដើម្បី save ជាប់ចូលទៅក្នុង GitHub របស់យើងហ្នឹងណាអញ្ចឹងអានេះខ្ញុំប្រើ branch 2 branch main មាននឹង readme ទេតែ branch នេះគឺខ្ញុំញែកឲ្យវាស្រួលទៅអា branch នេះគឺវាមាននៅកូដទាំងអស់អា main ហ្នឹងវាមានតែ readme ទេ OK អញ្ចឹងវាស្រួលដែរហើយបន្ទាប់ពីហ្នឹងហើយខ្ញុំនឹងធ្វើការ clone project របស់យើងអញ្ចឹងរបៀប clone គឺខ្ញុំសូម copy អានេះមួយតមកគឺឥឡូវយើងខ្ញុំបានសរសេរនៅ command clone ហើយ command clone របស់យើងនេះ git clone remote repository នេះ git clone ហើយតមកយើងគ្រាន់តែដាក់នេះរបស់យើងមកប៉ុន្តែមួយទៀតដោយសារតែខ្ញុំអត់ចង់ឲ្យញ៉ៃញ៉ៃបដ ாய் គឺខ្ញុំចង់ clone វាយកទៅដាក់នៅក្នុង drive C ហើយខ្ញុំចូលទៅទៅនេះហើយខ្ញុំចូលទៅដាក់ដោយសារខ្ញុំប្រើ XAMPP អញ្ចឹងទៅគឺខ្ញុំចូលទៅ htdocs ហើយដាក់វានៅហ្នឹងហ្មងទៅហើយខ្ញុំសូមដាក់ថា new ខ្ញុំយក folder ថ្មីខ្ញុំដាក់ថាteam 2 SU 14 23 OK តោះមកខ្ញុំនឹងទៅបើក file នេះតោះមកខ្ញុំនឹងចូលទៅ visual ហើយខ្ញុំឥឡូវខ្ញុំ clear នេះចោលសិនណាវាញ៉ៃញ៉ៃ OK វាញ៉ៃញ៉ៃតិចអញ្ចឹងខ្ញុំ Ctrl J ខ្ញុំ CD ចេញមកវិញហើយខ្ញុំ CD ចូលទៅ team តមកគឺខ្ញុំប្រើ git clone OK ឥឡូវខ្ញុំសាខ្ញុំ sorry ខ្ញុំច្រឡំ paste command git clone បន្តមកគឺខ្ញុំដាក់អានេះមកហើយខ្ញុំ enter នេះវា cloning ទៅហើយនេះវានឹង clone ទៅកាន់ team 2ដែលជា project Laravel ដែលខ្ញុំបានបង្កើតថ្មីហ្នឹងនេះហើយឥឡូវខ្ញុំសូម open មកopen folder ហើយគឺខ្ញុំនឹងយកgroup នេះ team 2 SC14 select folder មកនេះ អឺដែលការ clone របស់យើងហ្នឹងគឺបើចាំតិចចាំតិចនេះអានេះគឺខ្ញុំបានមែនគឺយើងបានមែនឥឡូវយើងនឹងសាកទៅ clone សាមី OK ឥឡូវខ្ញុំនឹង clone ពី feature branch OK អញ្ចឹងខ្ញុំសាកចូលទៅហើយខ្ញុំចូលទៅក្នុងនឹងដដែលខ្ញុំសាក control J ហើយខ្ញុំនឹងប្រើ git clone ហើយខ្ញុំសាកនេះឈប់ចាំតិចមិញដោយសារតែខ្ញុំបង្កើត branch អញ្ចឹងទៅនៅពេលដែលខ្ញុំ clone ហ្នឹងគឺវា clone អត់មកទេដោយសារគេដោយសារតែពេលយើង clone ហ្នឹងវាបានតែ main ទេប៉ុន្តែហេតុតែមិនយើងអាច clone មកបានដោយសារគេដោយសារតែអានេះនៅក្នុង team ដែលខ្ញុំបង្កើតសម្រាប់ clone ចេញពី group ហ្នឹងដោយសារតែនេះណាអាចប្រើ command នេះបាន git ដំបូង clone ចេញមកគឺបានតែ readme ឯងប៉ុន្តែយើងចង់បានពី second branch អញ្ចឹងគឺយើងចូលទៅLaravel របស់យើងហ្នឹងតោះមកយើងចូលទៅ git branch.a ហើយបន្ទាប់មកខ្ញុំមើល branch ទាំងអស់ហើយខ្ញុំចូលដោយសារតែខ្ញុំដាក់នៅក្នុង feature branch អញ្ចឹងខ្ញុំចូល feature branch តោះមកគឺខ្ញុំ clone ចេញមកនេះ git clone.b feature branch ហើយបន្ទាប់មកខ្ញុំដាក់ remote link មកខ្ញុំនេះគឺជាការ clone project តាក់ទងជាមួយនឹង PHP ហ្នឹង OK អញ្ចឹងនេះគឺជាការ clone project ហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណ។